ដូចជាលើដំណឹងថាបងនឹងចង់ទៅធ្វើការនៅភ្នំពេញណាបងគិតថាបើសិនជាបងត្រាំរស់នៅសុភមង្គលបែបនេះបងគិតថាស្នេហាយើងមិនអាចឈានដល់ត្រង់នោះទេបើត្រូវសម្រេចចិត្តចាក់ចែងពីអូនដើម្បីវារលុយកាក់ហើយចុះបងមានដឹងថាខ្ញុំនឹកបាយគ្រប់ដង្ហើមអត់មិនយូរទេអូនប្រហែលជា2ទៅ3ខែបងនឹងត្រឡប់មកវិញហើយសំឡាញ់សុខសប្បាយទេអូនបងទៅតែចាញ់ពីរោងចក្រមិញហ្នឹងអូនតែអូននឹកបងបងក៏នឹកអូនដែរបងឃ្លាតតែកាយទេអូនតែចិត្តបងហ្នឹងស្មោះតែក្តីចាបងអូននឹងរងចាំបងរាល់គ្រប់វិនាទីទាំងអស់បាយបាយអូនសុខសប្បាយអូនបាយបាយចាបងកុំភ្លេចណានឹកអូនផងបាយបាយ